กระดูกจะเบลสู้บองโพงถึงออกนี้ได้เชียร์ปริมาณสดับถึงอระบอชนะดำนาเรือขโมยได้จักรสำหรับในนี้เหียงพลายติดบองโพงในซาแต่ยมมาสร็อกหายยมอัดบานดักไมโครโฟนมาเตะจังหวัดเซนเจียควอลที่สำเร็จอัดใส่ฉบับละอไอเชียสไรพ้องหายยมอัดบานเซตอัพเพลิงไอตรมไตรเต้คนธาทำไมอย่าตะบานลือสำเร็จดำนาใส่เรื่องใครปีเรื่องใครสำหรับบองโพงหนึ่งออกนี้ได้ทราบแต่ยังว่าบานเตรียมตกปีนเป็นมาจังกัดเคยหายกลมบานสุสตกบองเปาไหนยังโจตดอใส่เรื่องระบายยังได้เปรมหมดหลบพญาเมาเรื่องตีมวยนั้นแกะตองแต่นังกาได้ไซน์เปรนนั้นอัดสำได้แต่เลยการไซน์ทมดมเมียนกับปองเชิงทุกหรือก็เมียนเนี่ยตายเด้บองเปาจะนำแต่เคยนเปได้แต่นาแต่ไหนมวยจ่าหรือก็từ sài từ ấy chẳng có này cho mùi bụng mà đái tay tại khơi nó về để có riệp hộp ấy chẳng có đã xài nữa mà cha tận cha đầy nè thải xa tin nâng rồi có ấy chẳng tới đầm bấy móc từ tua sầm này cái chơi cái chốc để có hộp nè trôi xa rồi có trôi phê chè rồi có bài tray bài ấy đã ơi chẳng tới tam đàm chơi cô chơi chẳng tới chẳng mong bọn tay để khơi hết phía trắng cái hai mà cha đầy bóng bọn cha làm mà lư chẳng á nèตายสำหรับบองปรองเหมือนเนี่ยได้เชื่อมาจ่าใส่เรื่องเนี่ยกอดข้อปีเกมันดังทำมาปีกอดมาจีบองปรองก่อนใจทากอดเพื่อดำนาปีสระบอกกอดปีโปสัตมาพนมเป้งโปสัตหายกอดอาซาลังจอเหมือนเต้นโดยซาตายมาได้ปกกอดจ่าจังเปรมวยนะเปได้กอดแต่เลยสระระยะเปใบบุญทั้งไงกอดตลับมาวิ่งเปได้ตลับมาวิ่งกอดก็บานเวทใบมาหบตามเพลย์ได้ก็หบใบในแต่หายที่ก็เวทมาหบตามเพลย์เดเป้ได้กอดจีดอทองจำนวนมุ้ยกอดก็หบใบกอดหบใบบอกกอดได้กอดเวทมาปีเตะนั่งหากอดใบก็มาดมกอดดักแต่โกลเชอร์หากอดหายก็แมนหายมันจะตั้งมันจะได้นะกอดหายขโมยอนาถาก็หายขโมยอนาถาจังหมูเอามาใส่ซอยแต่ตัวน่ะไว้เดี๋ยวกอดด่าเอาจังใจจังบองปองไปเข้าปีปูมินบองปอนโดนตามายังหายมันจะตั้งมันจะได้ได้ไอ้หายยังได้ก็หบท่อมาได้หบหายจีมาเต้ามันเป็นวิ่งมาดาวประตูชัวได้ไอ้ตกกระตาไอ้หายเพื่อการเงี้ยกอดไอ้หายกอดก็จับประดามสำราเมาบวนเมาดับมันดับยุงเตยดับไปได้กอดบัดในสำราสลับแต่กอดยูซับเคยมันนึกปลอกมันเนี่ยตีดได้ไว้ไปให้พรามไปให้มาเพยชนำหรือก่อนมาเพยชนำได้ไงนึงก็ป้องอัดดีก็ใบกอดหายเปนั้นกดสู้ถ้าไอ้มาปีหน้ามาได้ชุดอันนึงสู้แต่สู้อัดลอยเตะถ้าอัดเคยหมกเตะหายกบเพียดังคลวนมั้งเมียรำถ้าหักโดยเฉียทุ่มคลันซอยเฉียมอัดดังคลันน้ำมาปีหน้าเตะแต่ก็สงามดีแต่เป็นยังไงหายปลักหลายก็บำเพ็ญการเงี้ยเธอการเงี้ยบอกกอดทอมาได้จังได้ดาเปได้กอดตลับมาดาแต่วิ่งกอดหบใบหบไอ้หายก็ถ้าดูใบมะจูให้แม่รำนะจุ่มวิ่งคลุนไอ้ต้องอูอัพเหมือนกันดูแม่รำถ้าพลายจำไลเขาไปสอบมือดองจังก็น่าหรือก็คลุนไอ้เติบแต่มาปีสระไอ้จังเตยวิหิงโอสอัพไอ้จังเตยแม่รำจำไลกะไลเนี่ยจังเตยตัดทลบกะไลทลบสำราปีมนมาเตะดาวเปสงามเด็กควรแต่บัดพนัยเด็กถ้าหักโดยจิแม่รำถ้าคลุนก่อนนั้นเด็กเฉลี่ยจะมวยนึงมันเนี่ยทีกระไรบอกกอดเด็กนั่งตู้ติ่งจังไปแต่เด็กปีนี้ประกาศนั่นคือปากเนี่ยจังไปแต่กอดบัดในพลังช่างมันติดเตยนั่งไม่รำถ้าโดยปากมันเนี่ยเตียนในกระบายได้ยังไงนะแต่ไปบางพนัยดังคลุนมันคืออับเมียนติจังดาวไปได้กอดจับได้เมียรำเอาใส่สรูตั้งไปเปหกใบตั้งไปเปเดย์ตั้งไปเปได้กอดก่อนจดตัวซับจดไอ้เลือเมาดาวเมาปีนดับเมามุ้ยบางกอดดีดับไปแต่กอดดีกอดดูซับทำเมียนมันเนี่ยเตี้ยกระป้องได้นั่งลงประตูกอดบางในเพลียมมองสลับแต่เคยเปะกระดาษคลุนเคยทำจะไกลทั้งลางแต่เลยกระป้องแต่ในขนมประตูบอกกอดก่อนแต่เคยยังเพลียมกอดจดเพลิงแล้วกอดสตูเงือบมองไปแต่กอดสตูเงือบแต่กอดบัดจับประดามปรูสบอลมีอารมณ์ถ้าดูคลาดจังนะตายเธอไม่เบอร์ในขนมประตูเยิงบองโบนึงออกนี่มีอารมณ์แต่คลายแม้แต่ดังทารถแต่หน้ากดกระจับดาวกุยบางเพลิงบางไอ้เมาปีเชียงเมามวยนึงเมื่อจอมเมื่อล้างเอาใส่สโลได้บางเพลิงเด็ก
បើកភ្លើងដេកស្រាប់តែពេលដែលដេកនឹងហើយចិត្តទៀបភ្លឺនឹងចិត្តភ្ញាក់ដឹងខ្លួនម៉ោង5កន្លះហ្នឹងស្រាប់តែលឺសំឡេងដាស់គាត់លឺសំឡេងហៅឈ្មោះគាត់ដាស់គាត់ណាពេលដែលគាត់បើកភ្នែកមកអត់មានឃើញមនុស្សអត់មានឃើញអីទាំងអស់អញ្ចឹងគាត់ក៏ងូតទឹកក៏អីទៅធ្វើការល្ងួយដេកផងងោកផងនៅក្នុងចិត្តទៅជួយអញមានធ្វើអីខុសអត់ហើយអញមានបាននិយាយអីខុសអត់អញទៅស្រុកមានបានធ្វើអីអត់មានអារម្មណ៍ថាដូចចម្លែកអញ្ចឹងណាហើយអ្នកដែលធ្វើការមួយគាត់និយាយថាគាត់នឹងមានអារម្មណ៍ថាមើលទៅដូចសោះកក្រោះដូចក្រៀមក្រោះជាងរាល់ដងតាំងពីមកពីស្រុកវិញគាត់ក៏ទទួលអារម្មណ៍ខ្លួនឯងបែបហ្នឹងដែរដល់ពេលដែលបងប្អូនទាំងអស់គ្នាដល់ពេលដែលគាត់សំទោសដល់ពេលគាត់ខ្លួនឯងហ្នឹងក៏មានអារម្មណ៍អញ្ចឹងដែរអញ្ចឹងនៅពេលដែលគាត់ត្រឡប់ទៅបន្ទប់ជួលគាត់វិញគាត់អង្គុយគិតហ្មងគាត់អង្គុយគិតរនឹកថាខុសអីកំពុងពេលដែលអង្គុយគិតផ្លឹកភាំងហាក់ដូចជាមានអីខុសប្រក្រតីអញ្ចឹងស្រាប់តែមានអារម្មណ៍ថាហាក់ដូចជាមានស្អីម្យ៉ាងមកចាប់ស្មាគាត់តែពេលដែលគាត់ស្ទុះវឹងឆាច់អញ្ចឹងទៅគឺអត់មានឃើញអីទេនិយាយរួមទៅគឺភ្ញាក់រហូតភ្ញាក់ហើយមានអារម្មណ៍ថាព្រឺសម្បុរមានអារម្មណ៍ថាធំក្លិនឈ្ងៀមហើយស្អុយដល់ពេលដែលគាត់អង្គុយគាត់អីអញ្ចឹងទៅគាត់ធ្វើការងារបដាគាត់នឹកថាមនុស្សម្នាក់ចាប់ផ្ដើមគិតដល់ម៉ោង9ជាងគាត់អត់ចង់ហ៊ានដេកទេបងប្អូននិយាយស្មោះត្រង់គាត់ថាគាត់អត់ចង់ហ៊ានដេកទេព្រោះឲ្យតែពេលដែលគាត់ដេកគាត់មានអារម្មណ៍ថាហាក់ដូចជាមានមនុស្សម្នាក់ទៀតនៅជិតគាត់ហើយគាត់ចាំអារូបភាពយំមិញហ្នឹងអត់ភ្លេចទេនៅពេលដែលគាត់ឃើញមកកណាត់ខ្លួនហ្នឹងគាត់មានអារម្មណ៍អសុខអស័ព្ទចង់ហៅគេចេញដើរលេងបន្តិចខ្ជិលបន្តិចចង់ដឹងថានៅក្នុងបន្ទប់គាត់ហ្នឹងមានអីគាត់ទៅរយៈពេល2-3 ថ្ងៃហ្នឹងវាមិនដែរថាមានអ្នកណាមកចង់ធ្វើអីគាត់ចឹងណាហើយគាត់ក៏មិនដែរទៅធ្វើអីគេដែរស្រាប់តែគាត់និយាយមកមាត់គាត់ដូចបជាគាត់ឲ្យនិយាយគាត់ថាបើសិនជាគាត់ខុសអីហើយបើសិនជាគាត់ធ្វើអីខុសហើយបើសិនជាត្រូវចង់និយាយអីមួយគាត់យប់ហ្នឹងនិយាយគ្នាឲ្យដឹងបើសិនជាមិននិយាយទេគាត់ខឹងគាត់ធ្វើអីមួយយ៉ាងអញ្ចឹងស្រាប់តែពេលដែលគាត់ដេកទៅគឺលក់ធម្មតាតែនៅក្នុងយួរសពហ្នឹងគាត់យួរសពថាឃើញមនុស្សប្រុសម្នាក់ទៀតអាយុប្រហែល20ឆ្នាំជាងហ្នឹងឈរមួយគាត់ទល់មុខគាត់នៅមុខបន្ទប់សួរថាបើឯងនៅប្រហែលនេះគាត់ថាគាត់នៅតែឯងខ្ញុំសុំនៅជាមួយផងបានអត់ហើយគាត់ក៏សួរថាចុះអ្នកឯងមកពីណាតាំងមកតាមបងឯងពេលដែលបងឯងហៅខ្ញុំឲ្យហូបអីនៅតាមផ្លូវពេលបងឯងមកពីស្រុកហើយខ្ញុំមកតាមបងឯងព្រោះខ្ញុំអត់ដឹងទៅណាគាត់និយាយថាអ្នកឯងមកពីកាបើខ្ញុំអត់ឃើញផងគាត់និយាយក្នុងយូរសពអញ្ចឹងណាប៉ែនោះគាត់ថាពេលបងឯងហៅខ្ញុំឲ្យហូបអីហ្នឹងហៅឲ្យហូបអីខ្ញុំមានហៅពីណាហូបអីខ្ញុំមានតែដាក់បាយសែនថាហ្នឹងហើយខ្ញុំមកតាមបងឯងព្រោះបងឯងសែននៅខ្ញុំគាត់ក៏នឹកឃើញក្នុងយូរសពភ្លាមថាគាត់ហៅខ្មោចអនាថាអញ្ចឹងគាត់និយាយថាចុះបងឯងមានតែបងឯងខ្មោចអនាថាហ្នឹងហើយបងខ្ញុំខ្មោចអនាថាស្រាប់តែពេលអញ្ចឹងភ្លាមគាត់ថារូបរាងម្នាក់ប្រុសហ្នឹងចាប់ដើមប្លែកគាត់ក៏ភ្ញាក់ដឹងខ្លួនពេលដែលគាត់ភ្ញាក់ដឹងខ្លួនបងប្អូនជឿថាភ្នែកស្រស់មើលឃើញអត់ភ្នែកស្រស់គាត់មើលឃើញម្នាក់ប្រុសហ្នឹងនៅឈរចុងជើងគាត់ពេលដែលគាត់បើកភ្នែកមកម្នាក់ហ្នឹងគឺនៅចុងជើងគាត់មកសម្រាប់បងប្អូនទាំងអស់គ្នាបើសិនជាជួបនៅរឿងអញ្ចឹងបងប្អូនគិតថាម៉េចដែរគាត់ថាពេលដែលឃើញអញ្ចឹងគាត់ស្រឡាំងកាំងហើយគាត់ធ្វើអីអត់កើតទេគឺថ្មឹងនៅដេកមើលអញ្ចឹងមកសតុះស្រាប់តែគាត់មានអារម្មណ៍ថាខ្លួនឯងហ្នឹងដូចក្តៅគាត់ចាប់ផ្ដើមដឹងខ្លួនឯងម្ដងតិចអារូបភាពដែលគាត់ឃើញនៅចុងជើងរបស់គាត់ហ្នឹងចាប់ផ្ដើមបាត់គាត់ក៏ទាញទូរស័ព្ទមកមើលពេលហ្នឹងម៉ោង3ជាងគាត់ក៏និយាយថាគាត់អត់ឲ្យនៅជាមួយទេគាត់និយាយតពីយូរសពណាគាត់ថាគាត់អត់ឲ្យនៅជាមួយទេព្រោះមនុស្សហើយខ្មោចអត់អាចនៅមួយគ្នាទេហើយគាត់ក៏អត់ចូលចិត្តខ្មោចដែរគាត់អត់ហ៊ានឲ្យនៅជាមួយទេគ្រាន់គាត់និយាយអញ្ចឹងភ្លាមបងប្អូនទ្វារប្រគុណរបស់គាត់ណាចុះបងប្អូនដឹងហើយបន្ទប់ជួលប្រគុណនៅក្នុងបន្ទប់ហ្នឹងឯងលន់សូក្តៀងឡើងផ្អើលគេបងប្អូនឡងលន់មកទៅហឹងចង់បាក់ទ្វារដល់ពេលអញ្ចឹងគាត់ក៏ភ្ញាក់ទៅមើលដើរទៅមើលទ្វារប្រគុណគាត់ហ្នឹងគឺអត់មានអីទេគ្រាន់តែថាលន់មកទៅហឹងមិញហ្នឹងសឹងថាបាក់ទ្វារមកគាត់ក៏បើកភ្លើងបើកអីចេញមកខាងក្រៅម៉ោង3ជាង7:04ហ្នឹងអ្នកចិត្តបន្ទប់គាត់នឹងសួរកើតអីគេមែនគេភ្ញាក់ដែរព្រោះលឺសលេងខ្លាំងគាត់ថាអត់មានអីទេបងមិនដឹងស្អីដែរមិញលឺក្តៀងតែខ្ញុំមិនដឹងលឺពីណាមកតែប៉ិតលឺពីបន្ទប់គាត់ទេតែគាត់ថាគាត់ដឹងអញ្ចឹងក៏គាត់ដើរចូលវិញគាត់ធំខ្លាំងរហូតព្រឹកឡើងគាត់អត់ទៅធ្វើការទេគាត់ទូរស័ព្ទទៅមិត្តភ័ក្តិរបស់គាត់ម្នាក់
thà quạt và hai chữ thở mà là thà tà mà chẳng quạt thở thơ mệnh có thể thơ mệnh mất phẹ quạt thành chẳng từ đó lô ở sau chặt tư của cầm áo tam tiết của quạt mơ tới mẹ rong tập play đài chẳng có xâm lại chất thát từ đó lô ở sau chặt hơi oi lô chui mờ lô miên xong để ca thà quạt trai bàn mà là thà tam đời xa tại kế kết thà quạt nó chỉ mà nơi lộ chỉ mà nơi đã kê ai mà tam hơi kê bàn sầm này kê bàn si chọc ấy chẳng là về để dương đại kê sành hơi không ai nó cứ chỉ bị nhiên mà nè đã xà lanh phê được kia bên này thật chỉ bị nhiên là na thắt để cột xà lanh phê được kia smart to tham pro xà lanh pro chẳng cho chẳng cọ mà tạm hơi cọ pro tên nào thì xong bay tầm mơ nó có cọ mà tạm này chẳng á nè đập phê trong bao pro thật thơm mạch bán cột lên ở khơi này chẳng từ lục ta mà ông nó luôn nghe xong là cả thở nãy công ty bật tục nâng phình để dẹp phê bằng bao tháng ấy hơi bẹm bó hơi hám đau nhẹ cầu thơ ấy cái đó ham nghệ cầu bữa tới mốc cứ tới bữa chọn bài mốc cứ bài từng luôn mà công nghệ ta cả cô công nghệ ấy chẳng á bạn này thôi kẹt ao nghĩa thì ta bữa chọn bài cứ bài từng pro mà kẹt ao nghĩa kẹt ao lùi mơ ấy rồi có chập rầm ấy muôi rồi có kịch đo rương năng tế rồi dạ pe mà sắp đà hơi mà chụp cọt mình chẳng có thà cọt cua tay này mật phẹ cọt xong theo mật phẹ bỏ cọt để nơi cho môi năng mà đài ok chẳng là nơi dạ pe mà tập tầm bay ngày ban quạt tại chuột năng lục tà năng mà đòn tết hay lục tà thật cái tàu với nhảy tai mà nè nó cứ nơi tại trong chuột quạt chẳng còn là thật cái vol cả bông đài rồi quạt thật quạt tay này chẳng á nè hai quạt thật chập bị pe nông máu cứ quạt lên hiền hộp ấy quạt lên hiện đại từng ở chẳng anh ấy cứ chia rương tim mũi để tẹt tương từ năng sầm này sáng tai hai khẩu để kinh vậy ta sáng bây giờ sáng và trong mà là thả sáng nè ta sáng ấy sáng đấy chặt tận chặt đấy ta bây giờ sáng khâu là bìm chẳng á nèមួយទៀតរឿងទី2នេះខ្ញុំគិតថាបងប្អូនទាំងអស់គ្នាអស់សំណោចបន្តិចគួរខ្លាចបន្តិចអាណិតបន្តិចបងប្អូនប្រិមម្នាក់ស្ដាប់ទាំងអស់ចាំស្ដាប់បងស្រីម្នាក់ហ្នឹងគាត់និយាយប្រាប់ខ្ញុំថាអញ្ចេះកាលពីគាត់វ័យ20ឆ្នាំស្ដៅគាត់អាសាដើរលេងដាច់យប់ហើយគាត់អត់សូវគេងនៅផ្ទះគាត់ទេភាគច្រើនគេងនៅផ្ទះមិត្តភ័ក្តិគេងនៅផ្ទះបងគាត់អីចឹងណាអ្នកដើរលេងជាមួយគាត់អីចឹងទៅហើយដាក់ដេកតែគេសឹងតែគ្រប់ផ្ទះមានតែផ្ទះមិត្តភ័ក្តិគាត់ម្នាក់គាត់ដែរតែដេកទេដល់ថ្ងៃនោះដើរលេងចូលក្លឹបអីដល់ម៉ោង2គាត់ទៅដេកផ្ទះមិត្តភ័ក្តិរបស់គាត់ហ្នឹងស្វឹងផងអីផងអញ្ចឹងណាទៅតណាត់តណៃមិនដឹងស្អីទេចូលតែដេកក្នុងបន្ទប់លូនតែដេកព្រោះសិតស្វឹងស្រីដល់ពេលចូលតែដេកបងប្អូនទាំងអស់គ្នាស្រាប់តែមានមនុស្សស្រីម្នាក់ស្លៀកពាក់បែបខ្មែរបុរាណអាវបងប្អូនស្គាល់អាវកំប៉ុងអត់អាវវែងធំចង្គង់ណាវែងធំចង្គង់មើលទៅបងប្អូនធ្លាប់អារ៉ាប់ពាក់បច្ចុប្បន្នណាអានេះដូចជាគេអាវកំប៉ុងអាវអីអាវគាត់ថាមានក្បាច់ជោតិចហើយវែងហើយសក់ហ្នឹងគឺកម្លាំងរបៀបដូចយាយយ៉ាងកាត់ធំអញ្ចឹងហើយគេពុះកតាចេះគេពុះកតាបងប្អូននិយាយទៅថាសម័យពីដើមខ្មែរយើងពីដើមសម័យមានកាមេរ៉ាថតបងប្អូនឆ្នាំមកឃើញរូបថតពីដើមឆ្នាំ1900ឬក៏ឆ្នាំ1800អីចឹងណាគឺឃើញរបៀបហ្នឹងគាត់ថាស្រាប់តែបើកទ្វារបន្ទប់មិត្តភ័ក្តិរបស់គាត់ដើរចូលមកហើយដាស់គាត់នាងអើយដាស់គាត់អញ្ចឹងណាគាត់ក៏ភ្ញាក់ទាំងមួយមៀងហ្នឹងភ្ញាក់ទាំងមួយមៀងហើយអ៊ីហ្នឹងមិញហ្នឹងគាត់សួរថាហើយមកពីណាខ្ញុំមកពីដើរលេងជាមួយនឹងកូនអ៊ីឯងស្មានតែម្ដាយមិត្តភ័ក្តិគាត់ណាខ្ញុំមកពីដើរលេងមិញអ៊ីហើយខ្ញុំអត់ចូលទេអត់កើតអញ្ចឹងខ្ញុំមកដេកហ្នឹងហើយកូនចៅពីណាគាត់ក៏និយាយទៅរៀបរាប់ឈ្មោះម៉ែឈ្មោះនេះពុកឈ្មោះនេះអញ្ចឹងទៅនៅម្ដុំនេះអញ្ចឹងទៅហើយមកគ្រាន់តែដេកតែចាខ្ញុំមកក៏ដេកឯព្រឹកខ្ញុំទៅវិញហើយគាត់និយាយឆ្លើយសំណួរគេទាំងអស់គេសួរអីឆ្លើយហ្នឹងដល់ដេកទៅហើយគាត់ទៅវិញទៅបិទទ្វារដើរវិញតែមុននឹងទៅហ្នឹងគូសឡក់សឹងជ្រុះក្របភ្នែកគាត់ក៏រៀងភ័យដែរតែដោយសារសវឹងគាត់ដេកទៅវិញទៅដល់ព្រឹកឡើងម៉ោង10មិន10បានភ្ញាក់ទាំងមិត្តភ័ក្តិគាត់ភ្ញាក់ទាំងគាត់ដល់ពេលភ្ញាក់មកម្ដាយមិត្តភ័ក្តិហ្នឹងហៅហូបបាយហៅកូនគេហូបបាយអញ្ចឹងទៅហើយបងស្រីម្ចាស់សាច់រឿងហ្នឹងហូបបាយតែម៉ែអូនហ្នឹងមកហូបបាយជុំគ្នាអញ្ចឹងណាដល់ពេលគាត់ចុះមកឃើញអ៊ីហ្នឹងដូចមិនមែនអ៊ីយប់មិញក្បាលធ្វើមិញមៀងអញ្ចឹងណាអញ្
cho mất đến mệt y dụng mình đập về cái hai hộp bãi có hộp môi kê hộp ấy chạy trên đất có đại trận dày rương cả về dụng mình thà dụng mình miền y mà nè phải ai không ai về hơi sợ nó cả lăng có pu cả đà hơi quạt mà xua thà màu bị na hơi con trai bị na mà còn đã đây tay còn ấy chắc á mà đai con còn mà đai mật phẹ có còn lư chắc sầu mật phẹ có cả sầu hay có thằng mấy ăn sầu hay y nó này nè có xua chắc á nè mà đai mật phẹ còn nó ông nó có prap thà trẻ thà không ai ai khơi dụng mình nó mền mà nướng hết á quạt còn đã lư trong ba room nhà vô mà quạt thà dụng mình nhá không ai khơi nó mền mà nướng tê hơi mền mà nướng bên cái kia chẳng ý ở này khơi dụng mình nó cho nên té y đó cho nên té y là bên na play mà đây cứ mà xua ởแต่ ปีนา play มาสู่สำนักเอาไหนกดอดสกอตแต่กดสกอตนั่นคืออัดบานแต่ปะบาหอยกดกาดน่าจะเนียนแต่อีกก่อนลือจงมาบอกนหนวดได้หนวดจึงปลูกกับอาขยะย่อมองกล่าวมอก็มาเตี่ยบานบายจิกตรงกับหลักค่ายมาค่ายมันนั่งทำเมียนตะวนไอ้เตะเล็งแต่มันแพะก่อนนั่งเตะแต่ดีเตะเติมเปย์ทั้งไงก่อนแต่โจแต่ดาวหมดเถื่อมือตะเคยไปยังไงไปต่อดาวมาไปขังกรอกตุบดาวมาไปแทบพายอะไรแบบแทบละเวนปีละเวนเธอโจคนนี้ดาวตุบมอกดสลังกังมาดาวอีนั่งเนี่ยจะเนียงเตะกดดังเหมือนกดจับเหมือนอีนั่งเนี่ยจะเนียงเตะดาวมาพเนยสมหลอกดาวมาหมองดาวแต่แม่ดาวมารอกดแต่ดาวแต่รอไปอีอันนั้นใครไปอีเชยเก็บประเดี๋ยวกับไอ้ยังอ่ะนั่นกับไอ้จะเนียงเตะนั่งดาวปุบแต่ดีเดินนั่งดีเดินนั่งให้ยอกระนั่งเวสกุยเวสให้กดคืนภายในสระมองแต่กอดเทียนมวดเทียนซูเทียนไอ้ดึงอ่ะผู้เมียรำแต่เคยจะกดไปจะดำตีกดกระจายไปวิ่งกดเตะตัวสับพลิมแต่ปราบมันแผลกดทำมันกดเคยจะเนียงเตียงเตียนะดาวมาได้เลยไปอีมันแผลกดถ่าไปอีนั่งกดชนะมาได้ยุบหลายกดได้แต่นั่นนั่งไงอันจ้องมาเยอะตักพักอันเคยกดได้เลยนั่งถดโอ้บอลโอ้นายกดทับปลูกบาขยะจับยังไงมากดเลยเห็นแต่มันแผลบกดเอากดทาจะเนียงเตะไอ้กดสไลด์ยังนั่งก็ได้เคยจริงจังมันทำบอมโปดึงออกเนี่ยนะแต่เมียนจะเนียงเตะสไลด์จังไอ้จุ่มพลิกจุดกับมันแผลมันเนี่ยมวยพองให้บอมโปเมียนจะนับอารมณ์ถ้าใส่เรื่องนี้ยังนาได้ปีใส่เรื่องใครๆจะบอมโปนะยังปลื้มสมบูรณ์จังอะไรเตะสมโตบอมโปเนี่ยนะยอมมัดบานดำนาใส่เรื่องเวงเตะเฉลี่ยดำนาใส่เรื่องใครแต่ปะปันในสำหรับบอมโปดึงออกเนี่ยได้เจ็บเปรมันเนี่ยสดับมันทาเปรมทำไมมันทาเปรมจ่าเตะเราบอกชนะดำนาเรื่องขโมยได้จุกคนบองปอนในแต่บนโตอาช่วยsubscribe นั่งด่าสัญญากันดังบ้านสำหรับไงนี้นะบองปอนสำหรับปีไงนี้ต่อเตยบองปอนเปรมทำไมเปรมจ่ากันได้เป็นคลาสลูกจุสดับใส่เรื่องอัดบ้านช่วยsubscribe เตะจังเบอร์เซนจีบองปอนตอนมาช่วยsubscribe ด่าสัญญากันดังเตะ complete ช่วย subscribe ด่าสัญญากันดังพอนำไปตัวบ้านในใส่เรื่องทำไมហើយឆាប់នេះខ្ញុំនឹងបញ្ចេញសាច់រឿងថ្មីអារម្មណ៍ថ្មីប្លែកនៅក្នុង channel ដួងមេត្រីស្នេហ៍អញ្ចឹងបងប្អូនកុំភ្លេចទៅជួយចុច subscribe ផងតែបើសិនជានេះទេមិនទាន់ក៏បានអត់អីចាំខ្ញុំផុសសាច់រឿងសិនចាំបងប្អូនទៅជួយចុចព្រោះអាចនឹងពិបាក search រកព្រោះយើងអត់ទាន់ផុសអីសោះតែគ្រាន់តែប្រាប់ដំណឹងបងប្អូនឲ្យតែយើងមានដួងមេត្រីស្នេហ៍មួយទៀតតែដួងមេត្រីស្នេហ៍នោះមួយសប្តាហ៍អាចមានតែ2រឿងទេហើយបងប្អូនទាំងអស់គ្នាបន្ទាប់ពីដួងមេត្រីស្នេហ៍ហើយខ្ញុំនឹងបង្កើត channel មួយទៀតថ្មីព្រោះ channel ចាស់យើងគឺចប់ហើយក៏ចង់ជម្រាបប្រាប់បងប្អូនថា channel ដំណើររឿងខ្មោចដែលយើងមានអនុស្សាវរីយ៍មួយគ្នារយៈពេល5ឆ្នាំគឺត្រូវបាន channel YouTube គេ remove ចោលបាត់ហើយអញ្ចឹងខ្ញុំនឹងបង្កើត channel មួយទៀតដាក់ឈ្មោះផ្សេងដែលបងប្អូននឹងភ្ញាក់ផ្អើលហើយ channel មួយនោះគឺខ្ញុំនិយាយរឿងអាគមសុទ្ធបើន័យថាបងប្អូនយើងដែលធ្លាប់ស្ដាប់រឿងតាក់ទងទៅនឹងរឿងអាគមរឿងមុនរឿងវិជាតាក់ទងទៅនឹងរឿងអាគមបងប្អូនអាចនឹងបានស្ដាប់វិញនៅពេលឆាប់ខ្ញុំគិតថាខ្ញុំត្រឡប់ទៅរករឿងអាគមវិញដោយសារតែខ្ញុំគិតថាប្រហែលជាមិនអាចផ្ដាច់និស្ស័យទេហើយយើងនឹងជួបគ្នាជាថ្មីម្ដងទៀតគ្រាន់តែថារឿងដែលខ្ញុំនិយាយទាំងអំបាម៉ានខ្ញុំនឹងព្យាយាមលំអិតហើយព្យាយាមស្រាវជ្រាវព្យាយាមសួរព្យាយាមជីកឬជីកគល់ដើម្បីបងប្អូនស្ដាប់ឲ្យបានលំអិតហើយអារម្មណ៍បងប្អូនទទួលបានបែបណាខ្ញុំអត់តហ៊ានសន្យាទេតែខ្ញុំនឹងព្យាយាមដំណើរបានល្អអញ្ចឹងថ្ងៃនេះមានប៉ុណ្ណឹងអរគុណបងប្អូនប្រិយមិត្តអ្នកស្ដាប់ទាំងអស់ដែលបានតាមដានស្ដាប់គាំទ្រចូលចិត្តអាណិតស្រឡាញ់យើងនឹងជួបគ្នានៅវីដេអូក្រោយទៀតជាមួយនឹងសាច់រឿងថ្មី